ប្រិមិត្តជាទីមេត្រីក្មេងចំនួនក្រោយកំរបានឃើញរូបតារាកំពូលសម្រស់ចំនួនដើមគឺអ្នកស្រីគីមណូវ៉ាជាការពិតណាស់បច្ចុប្បន្ននេះវិស័យសិល្បៈភាពយន្តមានការរីកចម្រើនរួមទាំងបណ្ដាសិល្បករជាច្រើនដែលសុទ្ធសឹងតែមានសមត្ថភាពអាចបញ្ចេញស្នាដៃបានយ៉ាងល្អរួមជាមួយនឹងការទាក់ទាញយកចំណាប់អារម្មណ៍របស់អ្នកទស្សនាពីសម្រស់របស់តារាសម្ដែងមិនចាញ់វិស័យសិល្បៈកាលពីជំនាន់ដើមនោះទេយ៉ាងណាមិញបើនិយាយដល់វិស័យសិល្បៈជំនាន់ដើមនោះជឿជាក់ថាទស្សនិកជនជាច្រើនក៏បាននឹកដល់ការផលិតភាពយន្តបានយ៉ាងល្អទាំងសមត្ថភាពការសម្ដែងរួមទាំងរូបសម្រស់សិល្បករយ៉ាងស្រស់ស្អាតគួរឲ្យសរសើរទៀតផងមិនត្រឹមតែប៉ុណ្ណោះកាលពីពេលថ្មីៗនេះនៅលើបណ្ដាញសង្គមក៏មានការបង្ហោះរូបភាពពីតារាស្រីជំនាន់ដើមមួយរូបដែលត្រូវបានគេស្គាល់ថាគឺអ្នកស្រីគីមណូវ៉ានឹងបានលើកឡើងពីការសរសើរចំពោះរូបសម្រស់របស់អ្នកស្រីជាមួយនឹងភាពស្រស់ស្អាតទាក់ទាញក្នុងចំណោមតារាស្រីជាច្រើននៅក្នុងវិស័យសិល្បៈកាលពីជំនាន់នោះដែលទាំងនេះគឺជារូបថតដ៏កម្រមួយសម្រាប់ fan ចំនួនក្រោយបានឃើញទៀតផងនឹងកាន់តែជក់ចិត្តក្នុងការទស្សនាពីភាពស្រស់ស្អាតរបស់អ្នកស្រីផងដែរចា៎នេះគឺជារូបភាពរបស់តារាសម្ដែងជើងចាស់ដែលមានឈ្មោះថាគីមណូវ៉ាឃើញថាសម្រស់គាត់ស្រស់ស្អាតបែបធម្មជាតិតែម្ដងគឺមុខជានារីខ្មែរសុទ្ធសាធមានទម្រង់មុខបែបផូផង់ពោសម្បោខ្មៅស្រអែមដែលបងប្អូនមួយចំនួនគឺមិនសូវជាស្គាល់គាត់នោះឡើយឲ្យតែឮតារាជំនាន់ដើមភាគច្រើនគឺនឹកឃើញដល់មុនគេតារាកំពូលសម្រស់ជំនាន់នោះគឺមានតែលោកស្រីអំពរទេវីទេដែលមានមហាជនជាច្រើនស្គាល់ជាក់ស្ដែងអ្នកស្រីគីមណូវ៉ាក៏ជានារីដ៏ស្រស់ស្អាតតារាដ៏ល្បីនៅជំនាន់នោះផងដែរប៉ុន្តែរូបភាពនេះក៏កម្រនឹងបានឃើញខ្លាំងមែនទែនចាអរគុណប្រិមិត្តទាំងអស់គ្នាតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា